មកដឹងអំពីអត្ថបទសិក្សាឆ្វេងយល់នៃព្រះជីកហ្វូណូដេជោដែលបានចំណាយថវិកាជាង 2,000 លានដុល្លារអាមេរិកអត្ថបទដែលយើងទាំងអស់គ្នាគួរតែសិក្សាស្វែងយល់អំពីព្រះជីកហ្វូណូដេជោគឺទី1ព្រះជីកហ្វូណូដេជោត្រូវបានតភ្ជាប់ប្រព័ន្ធដៃទន្លេមេគង្គនិងផ្លូវសមុទ្រប្រវែងសរុប180គីឡូម៉ែត្រទី2គម្រោងព្រះជីកហ្វូណូដេជោចំណាយថវិកាសរុបប្រមាណជា1700លានដុល្លារអាមេរិកជាប្រភេទគម្រោងវិនិយោគ BOT អសរពេញថា Build Operation Transfer ទី3ព្រះជីកហ្វូណូដេជោមានទីតាំងគឺចាប់ពីព្រែកតាកែវឆ្លងកាត់ព្រែកតាឯកចូលតាមព្រែកតាហ៊ីងនិងបន្តរហូតដល់សមុទ្រនៃខេត្តកែបទី4ព្រះជីកហ្វូណូដេជោឆ្លងកាត់ដោនឡូតថ្នោតអាប់ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបទី4ព្រះជីកហ្វូណូដេជោឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបទី5តាមការប៉ាន់ស្មានមានចំនួនប្រជាជនសរុបប្រមាណជា1,600,000 នាក់រួមនៅអមសងខាងព្រះជីកហ្វូណូដេជោនេះនឹងទទួលផលពីព្រះជីកនេះផងដែរទី6ព្រែកជីកនេះមានទទឹងខាងលើ100ម៉ែត្រទទឹងខាងក្រោម80ម៉ែត្រនិងជម្រៅ 5.4 ម៉ែត្របញ្ជាក់ជម្រៅនាវាគឺ 4.7 ម៉ែត្រចំពោះហេដ្ឋារចនាសម្ព័ន្ធសន្ទុះផ្លូវនាវាចរមាន3កន្លែងស្ពាន11កន្លែងផ្លូវអមសងខាងប្រវែងសរុបប្រមាណ208គីឡូម៉ែត្រដែលគ្រោងសាងសង់ប្រើប្រាស់ពេលវេលាចំនួន4ឆ្នាំហើយគ្រោងនឹងចាប់ផ្ដើមសាងសង់នៅចុងឆ្នាំ2024នេះអត្ថប្រយោជន៍នៃគម្រោងព្រែកជីកហ្វូណូដេជោមានគឺកាត់បន្ថយរយៈពេលចម្ងាយនិងតម្លៃនៃការដឹកជញ្ជូននាពេលបច្ចុប្បន្នការបង្កើតតំបន់ពាណិជ្ជកម្មនិងមជ្ឈមណ្ឌលភស្តុភារកម្មការអភិវឌ្ឍខេត្តរណបថ្មីៗជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មនិងចិញ្ចឹមសត្វការជួយគាំទ្រដល់ការអភិវឌ្ឍពលសេដ្ឋកិច្ចទី4របស់ប្រទេសកម្ពុជាការបង្កើតការងារបន្ថែមនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុកំពង់ផែស្វយ័តក្រុងភ្នំពេញនិងកំពង់ផែផ្សេងផ្សេងទៀតការជំរុញការអភិវឌ្ឍក្រុងនគររូបនីយកម្មនិងការជំរុញការអភិវឌ្ឍរីកចម្រើនផ្នែកអចលនទ្រព្យជាច្រើនផងដែរ